នៅពេលនេះសូមស្វាគមន៍ប្រិយមិត្តមកជួបជាមួយអ្នកនាងដាលីនសិលាមួយផ្លែតសិននាំមកនៅពាក្យលើកទឹកចិត្តខ្លីដែលឆ្លុះបញ្ចាំងពីប្រហារតីនៃការផ្គត់ផ្គង់ពីព្រះជាម្ចាស់ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយអ្នកនាងផនចាន់លីសូមស្វាគមន៍ប្រិយមិត្តចូលមកកាននេតិពាក្យលើកទឹកចិត្តក្រោមប្រធានបទកុំតន់អាលវិនិច្ឆ័យសាច់រឿងដែលមិនតន់ចប់នោះឡើយចានៅក្នុងសៀវភៅមួយមានចំណងជើងថាព្រះគុណសម្រាប់ពេលនេះលោកម៉ាកលូខាដូបានសួរថាតើយើងគួរវិនិច្ឆ័យគំនូក្នុងពេលដែលវិចិត្រករកំពុងកាន់ជក់នៅដៃនៅឡើយឬប៉ុន្តែនៅពេលដែលនិយាយដល់មនុស្សយើងគឺធ្វើបែបនេះគ្រប់ពេលហ្នឹងយើងចូលចិត្តវិនិច្ឆ័យមនុស្សតាមអ្វីដែលយើងមើលឃើញនៅក្នុងជីវិតពួកគេទាំងមិនបានដឹងថាព្រះមិនទាន់បានបញ្ចប់ការងារត្រង់ជាមួយពួកគេនៅឡើយទេលោកគ្រូឆាកស្វីតដលបានប្រាប់អំពីសាច់រឿងមួយពេលដែលគាត់កំពុងអធិប្បាយនៅសន្និបាតមួយហើយគាត់បានកត់សម្គាល់ឃើញបុរសម្នាក់ដែលបានមកចូលរួមជាមួយប្រពន្ធគាត់ប៉ុន្តែនៅពេលដែលការអធិប្បាយចាប់ផ្ដើមបុរសម្នាក់នោះក៏បានដេកលក់មួយរំពេចយ៉ាងណាមិញនៅល្ងាចថ្ងៃចុងក្រោយនៃសន្និបាតនោះប្រពន្ធរបស់គាត់ក៏បានមកចូលរួមតែម្នាក់ឯងហើយបន្ទាប់ពីការប្រជុំចប់គាត់បានបន្តនៅដើម្បីនិយាយជាមួយលោកគ្រូឆែកហើយរឿងដំបងគេដែលគាត់បានប្រាប់លោកគ្រូនោះគឺថាតើលោកគ្រូដឹងទេថាលោកគ្រូជាគ្រូអធិប្បាយម្នាក់ដែលប្តីរបស់ខ្ញុំចូលចិត្តបំផុតលោកគ្រូឆែកសឹងតែមិនជឿនឹងត្រចៀកគាត់ព្រោះថាបុរសម្នាក់នោះគាត់មកដេកស្ដាប់នឹងក្រោយមកប្រពន្ធគាត់បានបញ្យល់ថាប្តីខ្ញុំបានកើតជំងឺមហារីកដំណាក់កាលចុងក្រោយហើយឆ្នាំរបស់គាត់បានធ្វើឲ្យគាត់ងងុយគេងគាត់បារម្ភជាខ្លាំងថាសុខភាពគាត់មិនអំណោយផលដើម្បីឲ្យគាត់អាចចូលរួមសន្និបាតនេះបានទេលោកគ្រូឆែកបាននិយាយថាគាត់មានអារម្មណ៍ដូចជាគេចាក់គាត់មួយកំបិតចំកណ្ដាលទ្រូងអញ្ចឹងគាត់បានសន្និបាតថាបរិះនោះគឺជាគ្រីស្ទបរិស័ទក្តៅអ៊ុនអ៊ុនដែលត្រូវបានប្រពន្ធអូទាញឲ្យមកចូលរួមសន្និបាតនេះគាត់មិនបានដឹងទេថាបរិះនោះខំប្រឹងយ៉ាងខ្លាំងដើម្បីបានមកចូលរួមនោះឡើយព្រះយេស៊ូវទ្រង់បានមានបន្ទូលថាកុំឲ្យថ្កោលទោសគេឡើយដើម្បីមិនឲ្យគេថ្កោលទោសអ្នកវិញដូច្នេះហើយយើងត្រូវចងចាំដោយចិត្តក្តួលអាណត្តិថាព្រះកំពុងធ្វើការនៅក្នុងជីវិតយើងគ្រប់គ្នាដើម្បីបន្សុទ្ធយើងឲ្យមានរូបអង្គដូចទ្រង់លោកសាវកប៉ូលបានមានប្រសាសន៍ថាខ្ញុំជឿសេចក្តីនេះជាយ៉ាងជាក់ថាព្រះអង្គដែលទ្រង់ចាប់តាំងធ្វើការល្អក្នុងអ្នករាល់គ្នាទ្រង់នឹងធ្វើឲ្យកាន់តែពេញខ្នាតឡើងទាល់តែដល់ថ្ងៃនៃព្រះយេស៊ូវគ្រីស្ទអំបញ្ញមិញនេះលោកអ្នកនាងទើបទៅតាមដានស្ដាប់ជាមួយនឹងពាក្យលើកទឹកចិត្តខ្លីតាមរយៈអ្នកស្រីដាលីនសេឡាសម្រាប់ព័ត៌មានបន្ថែមនិងចង់ស្វែងរកធនធានផ្សេងទៀតសូមចូលទៅកាន់គេហទំព័រ
www.guideline.org នឹងបើមានចំណាប់អារម្មណ៍ចំពោះកម្មវិធីនេះសូមផ្ញើអ៊ីមែលទៅកាន់ info@guideline.org សូមអរគុណសូមព្រះប្រទានពរ